ូមបងប្អូនជួយចុច Subscribe ឬកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗឪពុកនារីបាក់ឡានបុកនិស្សិតឆ្នាំទី4ប៉ាងដោយក្រដាសសន្យានាំកូនឲ្យច្បាប់ចាត់ការករណីគ្រោះថ្នាក់ចរាចរណ៍បង្កដោយអ្នកបើករថយន្តទំនើបស្លាកលេខការ៉េ7បានបើកបុកនិស្សិតស្រីឆ្នាំទី4ម្នាក់បណ្ដាលឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុគិតត្រឹមម៉ោងនេះព័ត៌មានថាលោកយិនហ្គិចបានទទួលស្គាល់ថាកូនស្រីរបស់លោកយិនម៉ាណែគឺជាអ្នកបើកបររថយន្តទៅបុកបណ្ដាលឲ្យនិស្សិតស្រីស្លាប់មែនលោកសន្យាទៀតថានឹងនាំកូនស្រីមកទទួលខុសត្រូវចំពោះមុខច្បាប់នេះជាគំរូល្អនៃការទទួលខុសត្រូវដែលកម្រឃើញយ៉ាងណាការចូលរួមសោកស្ដាយចំពោះគ្រួសារអ្នករងគ្រោះដែលបាត់បង់កូនស្រីដ៏ល្អដ៏កតញ្ញូព្រមទាំងសោកស្ដាយចំពោះប្អូនស្រីជាអ្នកបើកបរដែលកាសធ្វើប្រហែលមួយនេះធ្វើឲ្យមានរឿងធំយ៉ាងនេះតទៅមានតែយើងប្រយ័ត្នទាំងអស់គ្នារៀងរៀងខ្លួនយើងនឹងសុខសុវត្ថិភាពរៀងខ្លួនដែររឿងកើតឡើងដោយសារយើងទាំងអស់គ្នារឿងអីគឺយើងទាំងអស់គ្នាមិនអាចទប់ស្កាត់បានចាសចឹងសូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាសដែលបានដាក់ចំណងជើងថាហេងឡុងជួបយាយអឿនផ្លេតសន្យាជួយសម្រាលលោកបណ្ដាញសង្គមប្រធានសមាគមសិល្បៈស្ម័គ្រចិត្តជួយសង្គមលោកហេងឡុងបានរំលេចរូបមួយសัญลักษณ์រួមនឹងតារាកំប្លែងជើងចាស់យាយអឿនក្នុងជំនួបកម្មវិធីបុណ្យរបស់តារាកំប្លែងនីកុយនៅថ្ងៃ28មីនានេះដោយពោលឡើងព្រមថាបានជួបយាយអឿននៃកម្មវិធីបុណ្យរបស់បងកុយគាត់បានប្រាប់ខ្ញុំថាគាត់មិនសូវបានថតកំប្លែងទីទេដោយពីបិរំលឹកពីចេតនាបារម្ភសុខទុក្ខរៀមច្បងសិល្បៈចាស់ជូរីលោកហេងឡុងក៏បន្ថែមទៀតថាដោយសារតែសពថ្ងៃគាត់រស់នៅគៀនស្វាយត្រូវចំណាយលុយជីផាសអេបអស់ច្រើនហើយភិកច្រើនថតនៅភ្នំបសិទ្ធចំណូលបានពីការថតមិនគ្រប់គ្រាន់សម្រាប់ការធ្វើដំណើរទេខ្ញុំបានផ្ដាំគាត់ថាប្រសិនបើមានជួបបញ្ហាជីវភាពក៏ដូចជាសុខភាពសូមប្រាប់មកខ្ញុំភ្លាមដើម្បីខ្ញុំជួយដោះស្រាយសម្រាប់គ្នាតាមលទ្ធភាពយ៉ាងណាក្រោយពីឃើញការលើកឡើងពីស្ថានភាពសិល្បករជើងចាស់រូបនេះអ្នកគាំទ្រជាច្រើនក៏ពោលឡើងព្រមថាស្មានបាត់ទៅណាមិនឃើញស្ងាត់ពីការងារសិល្បៈជាច្រើនខែក៏ពិតជាអឿនទៅរស់នៅតាមខេត្តសោះចា៎ចឹងសូមបញ្ចប់តែត្រឹមប៉ុណ្ណេះឥឡូវយើងបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចា៎ចឹងសម្រាប់ព័ត៌មាននេះដែរគឺបានដាក់ចំណងជើងថាចា៎តស៊ូណាស់នេះជើមសុកចិត្តរំជ្រៀងទាំងភ្លៀងទទឹកកណ្ដាឆាករហូតដល់ចប់គូឲ្យសរសើរក្រោយពីបានចូលឈ្មោះជាតារាចម្រៀងរួចមកឃើញថានេះជើមកាន់តែទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនក្មេងចាស់ប្រុសស្រីគណៈដែលសមត្ថភាពរបស់លោកខ្លះគូឲ្យសរសើរមិនចាញ់រៀមច្បងមិនត្រឹមតែប៉ុណ្ណោះការងារសិល្បៈឡើងឆាកទូចធំរបស់លោកក៏ត្រូវកាន់តែច្រើនឡើងគូឲ្យកត់សម្គាល់ផងដែរជាស្ដែងការពីពេលថ្មីៗនេះតារាប្រុសរូបនេះបានធ្វើការឡើងច្រៀងនៅក្នុងការប្រគំតន្ត្រីដ៏ធំមួយដែលមានអ្នកទស្សនាជាច្រើនអ្នកបានចូលរួមធ្វើការគាំទ្រដល់កម្លាំងចិត្តដល់លោកយ៉ាងខ្លាំងអ្វីដែលគួរឲ្យចាប់អារម្មណ៍និងគួរឲ្យសរសើរខ្លាំងនោះគឺលោកកំពុងតែច្រៀងនៅក្រោមដំណក់ទឹកភ្លៀងយ៉ាងខ្លាំងរំផងកាយវិការច្រៀងផងនិងបង្ហាញស្នាមញញឹមទៅកាន់អ្នកគាំទ្រទោះបីពិបាកយ៉ាងណាក្ដីតាមរយៈសកម្មភាពបែបនេះមហាជនជាច្រើនពិតជាពេញចិត្តយ៉ាងខ្លាំងតែទោះបីជាមានភ្លៀងធ្លាក់មកខ្លាំងយ៉ាងណាក្ដីក៏ប៉ុន្តែលោកនៅតែខំប្រឹងច្រៀងរហូតដល់កម្មវិធីត្រូវផ្អាកតែម្ដងចា៎តោះជាមួយនឹងព័ត៌មានជើងមួយទៀតចា៎ដែលដាក់ចំណងជើងថាចំណុចពិសេសរបស់តារាល្បីៗមិនសូវមានអ្នកចាប់អារម្មណ៍ភាពស្រស់ស្អាតរបស់មនុស្សក៏មានភាពខុសៗគ្នាទៅតាមចំណុចផ្សេងៗមិនអាចដូចគ្នានោះទេជួនកាលអ្នកខ្លះស្រស់ស្អាតលើមុខឬក៏រូបរាងជាដើមដែលជាភាពទាក់ទាញរបស់ពួកគេក្នុងនោះដែរចាស់ថ្ងៃនេះផងដែរគឺសម្រាប់គេហៅទំព័រខ្មែរឡូតនឹងបង្ហាញអំពីចំណុចពិសេសរៀងៗខ្លួនរបស់តារាខ្មែរដែលភាពច្រើនមហាជនមិនសូវចាប់អារម្មណ៍លើពួកគេជាពិសេសចំណុចបង្កប់ភាពទាក់ទាញរបស់តារាទាំងនោះគឺបានកើតចេញពីធម្មជាតិមិនបានកែកុនអ្វីនោះទេម៉ាក់សៃសូនីតាបបោមាត់បេះដូងម៉ារីគឺមានតម្រងមុខពងក្រពើវិរៈនិចកំពស់ខ្ពស់សមនឹងរូបរាងបេប៊ីបបោមាត់ពេញស្អាតវ៉ាន់វូលៈជើងវែងស្អាតទី6គឺវូលៈចាចឹងនេះគឺជាចំណុចពិសេសរបស់តារាចាដែលមានភាពលេចធ្លោនិងភាពស្រស់ស្អាតរបស់គាត់ដែលយើងមិនសូវជាបានចាប់អារម្មណ៍ចាចឹងនេះខ្ញុំសូមបញ្ចប់វីដេអូនេះតែត្រឹមប៉ុណ្ណេះចាជួបគ្នានៅវីដេអូក្រោយៗទៀត